Killer Karaoke Cambodia រដូវកាលទី1ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែរ Pepsi ពេញចិត្តនឹងជីវិតអ្នកគ្រប់វិនាទីអង្គរពុរ៉ូទឹកពិសាជាទីទុកចិត្តសម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នកហើយនេះនោះដើរទេបាទសម្រាប់បេក្ខជនទី1ក្រុមទី3របស់យើងបេក្ខជនសុំរិនបាទបកស្រាយបទចម្រៀងហើយលើវិញ្ញាសាដែលមានឈ្មោះថាកៅអីរន្ធត់ឥឡូវនេះថាតើបេក្ខជនទី2របស់យើងប្រកួតទៅលើវិញ្ញាសាអ្វីសូមទស្សនាដូចតទៅបេក្ខជនដែលបង្ហាញខ្លួននៅក្នុងពេលនេះគឺលោកឈៀវឡើងជាតារាចម្រៀងប្រចាំផលិតកម្ម V Production មកពីខេត្តសៀមរាបបាទថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយចិត្តរីករាយមែនទែនដែលបានចូលលេងនៅកម្មវិធី Killer Karaoke គឺខ្ញុំប៉ងតែម្យ៉ាងគត់គឺកុំឲ្យជួបកម្មវិធីមួយថាមុតបលាដបងនិយាយអីគឺខ្ញុំខ្លាចណាស់បើក្រៅពីនោះគឺអត់ខ្លាចអ្វីទាំងអស់ដូចជាសត្វពស់សត្វអីដែលថាកាចសាហាវគឺខ្ញុំអត់ខ្លាចទេបោះឆ្នោតគ្រប់គ្រងខ្ញុំឲ្យខ្ញុំឆ្លងផុតទៅវគ្គនេះដើម្បីឈានទៅដល់វគ្គទទួលនៅជ័យជំនះមកគាត់ទេបងប្អូនអ្នកណាគេយ៉ាងតែដៃអសាទរជួយដល់ឈៀងឡើងមួយតារាចម្រៀងនៅក្នុងផលិតកម្ម V Production ថ្ងៃនេះចូលរួមក្នុងកម្មវិធី Killer Karaoke Cambodia សូមបញ្ជាក់ជូនថាមិនមែនជាការជាងនៅលើឆាកមិនមែនការជាងក្នុងស្ទូឌីយោក៏មិនមែនកម្មវិធីផ្ទឹងទៅប្រឡងចម្រៀងដែរនេះគឺជាកម្មវិធីច្រៀងមួយដ៏អស្ចារ្យជាកម្មវិធីកំសាន្តដ៏លេចធ្លោមានអារម្មណ៍យ៉ាងម៉េចដែរសម្រាប់ការចូលរួមបាទថ្ងៃនេះគឺខ្ញុំបាទមានអារម្មណ៍រំភើបសប្បាយមែនទែនដែលបានចូលលេងនៅកម្មវិធីបាទកំសាន្តសប្បាយ Killer Karaoke ដែលមិនធ្លាប់មាននៅប្រទេសកម្ពុជារបស់យើងហ្នឹងហើយឥឡូវមានហើយបាទប្រហែលសប្តាហ៍7សប្តាហ៍6សប្តាហ៍ណាហើយចូលចិត្តមើលហ៎ឈីឡានបាទចូលចិត្តតាមដានមើលរហូតចូលចិត្តមើលចូលចិត្តនិយាយសាយមើលនិយាយសាយចូលចិត្តជាងគេគឺចាប់បលែងពោះណាចូលចិត្តអូចាប់បានទៅចាប់បលែងពោះវគ្គមុនទៅយំហើយមួយអូឃើញហើយនេះលោកគ្រូចាប់ពោះមកពីឥណ្ឌាបាទឥឡូវនេះបាទសម្រាប់ក្រុមទី3ផលិតកម្ម V ប៉ះជាមួយនឹងផលិតកម្ម V បាទដូចគ្នា V ដូចគ្នាអរគុណឥឡូវជាងបាត់អីហ្នឹងណាបាទថ្ងៃនេះជាងបតសក់ខ្មៅរលោងបងអូមើលសាកតិចមើលសលេងនេះដែរសាកតិចមើល1 2 3សងខ្មៅរលោងហើយវិញប្រាស្មាទុតសងហាជីវ៉ាមានស្រីណាដូទុតលាក់សិនអបអរសាទរមួយណាអូខេអញ្ចឹងច្រៀងឲ្យព្រោះអញ្ចឹងណាបាទបងហើយរាំបែបហ្នឹងណាបាទហាមឈប់ច្រៀងពាក់កណ្ដាលផ្លូវណាបាទតាំងចិត្តហ្នឹងហើយមានរឿងអីក៏ឡើយណាបាទបងដូច្នេះសូមជម្រាបជូនថាលក្ខខណ្ឌរបស់យើងទោះបីជាមានរឿងអ្វីកើតឡើងសូមគប់ឈប់ជ្រៀងយល់ហើយណាអូខេបងយល់បាទដូច្នេះសូមចាប់ផ្ដើមនៅវិញ្ញាសារបស់យើងដូចតទៅការប្រកួតជុំទី3វិញ្ញាសាទី2លួសប្រឡឹងក្នុងផ្លូវដំបងយាអូខេឥឡូវនេះមនុស្សពេទ្យម៉ោងត្រៀមនៅជាឡានត្រៀមហើយបងត្រៀមហើយអញ្ចឹងអត់មានខ្លាចអីទាំងអស់ហើយអត់ខ្លាចទេបងច្រៀងផងរាំផងណាបាទហើយមើលឃើញអត់ច្បាស់ឃើញព្រិលមកប្រចាំងបងប្អូនយើងតាមគេអដ្ឋានតាមទូទស្សន៍ហងមាន HD TV អត់មើលឃើញច្បាស់ហ្មងទស្សនិកជនដែលទស្សនាផ្ទាល់មើលឃើញច្បាស់តែឡែកជីវឡានមើលឃើញតែនៅលើតាមផ្លូវហ្នឹងគឺមានលុយណាមើលឃើញព្រាលអាចយកលុយបានព្រាលបងបាទយកបានខ្លាចជារបស់ជីឡានហើយបាទបងអូខេត្រៀមនៅត្រៀមហើយបងដូច្នេះសូមជម្រាបជូនថាទោះបីជាមានរឿងអ្វីកើតឡើងសូមគប់ឈប់ជ្រៀងយល់ណាជីឡានបាទបងដូច្នេះសូមចាប់ដើមនៅវិញ្ញាសារបស់យើងដូចតទៅ Killer Karaoke Cambodia សូមចាប់ដើម1 2 3អរគុណសិនហើយសក់ខ្មៅរលោងហើយវិញប្រាស្មាសងថាជីវ៉ាមានស្រីណាដូសំណាំងនឹងពលញញឹមមានបងយកថ្ងៃអូអូនចប់នេជួយចាំមកបងយើងណាស់ទៀតខុសស្មាលោកចូលហាមមានដូចបៃតើឆ្នៃពីស្រីអត់ស្រីរកមានដូចទេសូមមេត្តាលោកនេះស្រាហាបងសូមសង្ខាបងលោកពិតជារកមានតែស្រីបីស្រីខាងងោធ្វើកន្តាស្រឡាញ់តែស្រីមានលួនពេលឡាយតែបងស្មោះអស់មួយជីវិតលោកមានលុយទៀតអត់ធ្វើអស់លោកហើយវិញតាស្មានេះខ្ញុំមានបានថងលួចសំនឹងទួយគូត្រថ្ងៃ
មកបងបងម្ដង ណែលុយក ែភ្នែកភ្លឺមុតដូចពេជ្រទៅឆ្នៃបាទស្អីអក្រៃរកមានដូចទេអូនណាយសូមមេត្តា លុយ ស្នេហាលោកបងសូនសងខាបាទនេះសូនបែរថាទាំងលោកពិតជារកមានទេស្រីទោះបីស្រីខឹង នេះលុយស្រឡាហើយមកពេលឡាយកូនណាយបងស្មោះ លោកនោះនេះលុយច្រើនណាសោះ50ទៀតនេះឆ្វេងណែយកលុយមួយទៀតណាទុច10រៀលជាងលុយ20រៀលបាទទុកយ៉ា20រៀលនេះ20រៀលឈប់អូ20រៀលសិនបាទជូនជិវឡើងហ្មងណា20រៀលនេះណាដាក់ពាក់កំងផ្កាធំណាស់បង20រៀលហ្នឹងនេះកតុយ20រៀលនេះ20រៀលនេះឥឡូវបើកវ៉ែនតាសាបើកវ៉ែនតាបើមើលធំអ្នកដៃជួយដល់បេក្ខជនឈៀវឡានយើងខ្លាំងមួយអបសាទរ ឈៀវឡានបានខ្លាចជាមនុស្សប៉ោងធ្វើដំណើរកាត់ផ្លូវដំបងយក្សជួបឧបសគ្គជាច្រើនជាពិសេសមុខបន្លាដំបងយក្សជួបគូជាដើមគួរឲ្យខ្លាច អរគុណឥឡូវនេះសម្រាប់បេក្ខជនឈៀវឡានបានបង្ហាញនូវសមត្ថភាពជូនហើយឥឡូវរងចាំមើលណាបើសិនជាបងប្អូនទាំងអស់យើងបាទបងប្អូនទាំងអស់គ្នាពេញចិត្តនៅបេក្ខជនឈៀវឡានបាទសូមកុំភ្លេចបោះឆ្នោតគ្រប់គ្រងទៅកាន់លេខ2បាទអរគុណឥឡូវសូមអញ្ជើញបេក្ខជនរបស់យើងមួយរូបទៀតបាទសូមអញ្ជើញបាទសូមអញ្ជើញបេក្ខជនរបស់យើងឡើងមកឲ្យខ្លួនអបអរសាទរមួយអបអរសាទរដល់គ្នាអូហូយបាទនេះជាមួយនឹងវិញ្ញាសាដែលមានឈ្មោះថាកៅអីរុនទុនបាទនិយាយទៅតារាចម្រៀងនៅក្នុងផលិតកម្មដូចគ្នាបាទថ្ងៃនេះបានចូលរួមនៅក្នុងកម្មវិធី Killer Karaoke Cambodia សូមបញ្ជាក់ជូនដល់បងប្អូនពេញចិត្តជាមួយនឹងបេក្ខជនបាទសូមបោះឆ្នោតមកកាន់លេខ1បាទបើសិនជាពេញចិត្តបេក្ខជនឈៀវឡានបោះឆ្នោតទៅកាន់លេខ2ឥឡូវនេះប្រព័ន្ធទូរស័ព្ទត្រៀម1 2 3ចាប់ដើមបាទឥឡូវនេះគេថាសម្រាប់ទស្សនិកជនយើងទស្សនាផ្ទាល់ហ្នឹងគាត់បានបោះឆ្នោតហើយបោះឆ្នោតហើយបាទបងប្អូនមិញបើសិនជាបងប្អូនបានពេញចិត្តជាមួយនឹងបេក្ខជនទី1ម៉ារិនក៏បានបោះឆ្នោតហើយហើយពេញចិត្តជាមួយនឹងឈីវឡានក៏បោះឆ្នោតជូនគាត់ហើយបាទឥឡូវនេះដល់ពេលដែលប្រកាសលទ្ធផលសូមក្រុមការងារយកលទ្ធផលដើម្បីប្រកាសជូនអបអរសាទរមួយអូហូយឥឡូវមកដល់ហើយបាទឥឡូវនេះថាតើបេក្ខជនសុកម៉ារិនបាទលេខ1ឬក៏បេក្ខជនទី2បេក្ខជនឈៀវឡាដែលអាចបន្តទៅវគ្គផ្ដាច់ព្រ័ត្រប្រចាំសប្តាហ៍ទី7នេះបានឥឡូវនេះប្រអប់សម្បត្តិនៃការប្រកាសលទ្ធផលនៅក្នុងដៃរបស់ខ្ញុំបាទឥឡូវសូមអ៊ុតមួយសិនបាទឥឡូវត្រៀមណាត្រៀមអូហូយឃើញហ៎បាទអ្នកដែលឈ្នះសម្រាប់ក្រុមទី3គឺបានទៅលើបេក្ខជនលេខម៉ានបងប្អូនមកលេខម៉ានលេខ1លេខ2សុកម៉ារិនឬក៏ឈៀវឡានអាយ៉ាត្រៀមឥឡូវនេះអ្នកដែលឈ្នះនៅក្នុងក្រុមទី3បានទៅលើបេក្ខជនឈៀវឡានអូសាទរការប្រកួតជុំទី3អ្នកឈ្នះគឺលោកឈៀវឡានអ្នកឈ្នះទាំង3រូបប្រកួតគ្នាក្នុងជុំចុងក្រោយប្រចាំសប្តាហ៍នេះអបអរសាទរអូម៉ែសំដៅអរគុណម៉ារិនក៏ដូចគ្នាបាទមានអីចង់ជូនពរទៅកាន់បងប្អូនយើងសូមជើញម៉ារិនបាទសម្រាប់ជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ហងមី HD TV ដែលបានអញ្ជើញឲ្យខ្ញុំមានឱកាសមកលេងជាមួយនឹងហ្គេម Killer Karaoke នេះគឺសប្បាយមែនតើបងមែនតើបាត់ភ្នែករហូតមកសប្បាយពេកបងសប្បាយពេកបាត់ភ្នែកអត់ការរហូតបាត់ភ្នែកបាទប្រិមត្តទស្សនិកជនដូច្នេះសម្រាប់ក្រុមទី3បេក្ខជនដែលអាចបន្តទៅវគ្គផ្ដាច់ព្រ័ត្រគឺបានទៅលើបេក្ខជនឈៀវឡានវគ្គក្រោយនេះលោកអ្នកនឹងបានឃើញនៃការប្រកួតផ្ដាច់ព្រ័ត្រប្រចាំសប្តាហ៍ទី7ថាតើក្នុងចំណោមបេក្ខជនទាំង3រូបមួយណាដែលអាចយកជ័យជំនះប្រចាំសប្តាហ៍ទី7នៅក្នុងពេលនេះពីកម្មវិធីសូមពេលអនុញ្ញាតសម្រាប់បណ្ឌិតសានៅវគ្គក្រោយនេះគឺជាការប្រកួតជុំចុងក្រោយប្រចាំសប្តាហ៍បេក្ខជនទាំង3រូបច្រៀងចម្រៀងរួមគ្នានៅលើពីបង្វិលដើម្បីដណ្ដើមទឹកប្រាក់រហូតដល់ទៅ$1000 Killer Karaoke Cambodia រដូវកាលទី1